ពុកម៉ែបងប្អូននេះសម្រាប់អ្នកស្នេហាវិស័យអាឋានខ្មែរបុរាណយើងនេះពុកម៉ែបងប្អូននេះកន្លងជុំវិលជុំគ្នានេះរបស់ស័ក្តិសិទ្ធិពីបរមបុរាណយើងពុកម៉ែបងប្អូនថ្ងៃនេះដើរព្រៃដើរមើលវល្លិចងឯងវល្លិចាក់ភ្លុះពុកម៉ែបងប្អូនអើយនេះច្រើនណាស់នេះធ្វើស្អាតស្អាតណាស់នេះវល្លិព្រោះកន្លងទៅស្អាតស្អាតយើងទៅលំអបានក៏ល្អដែរពុកម៉ែបងប្អូនមើលអានោះវិលជុំតាន់ហ្មងច្រើនណាស់ពុកម៉ែបងប្អូននៅលើស្កាញ់សត្វវល្លិទឹក3 4ជុំមើលតែថតព្រីអត់បាត់ទេបងប្អូនអើយសុទ្ធវនេះសុទ្ធវនេះបងប្អូននឹងវាសនាគេឲ្យយើងគាត់តែកន្លែងទៅខូចហ្មងបងប្អូនគេឲ្យយើងគាត់កន្លែងទៅខូចហ្មងចេញមកទម្រង់ស្អាតស្អាតនេះបងប្អូនសុទ្ធវមួយឡើងក្តាញ់ក្តាញ់ច្រើនណាស់បងប្អូនអើយនេះវានៅក្បាលវានៅនេះវាពន់គ្នាដុំនៅក្រោមហ្នឹងឬស្ដាញ់ចូលគ្នា។